្វាគមន៍ប្រិយមិត្តរទេសអ្នកជនជាទីមេត្រីមកកានិតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ដែលកម្មវិធីនេះផងដែរទទួលបាននៃការឧបត្ថម្ភដោយក្រុមហ៊ុន Miura Property ប្រិយមិត្តរទេសអ្នកជនព័ត៌មាននៅពេលនេះគឺយើងលើកយកបែបពន្ធទៅនឹងតារាល្បីល្បីប្រុសស្រីជាច្រើនដួងបាននាំគ្នាកោតសរសើរស្នាដៃចម្រៀងថ្មីរបស់លោកសុផលទីទីត្រៀមក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌតារាចម្រៀងប្រុសលោកសុផលទីទីត្រូវបានគេស្គាល់ថាជាតារាចម្រៀងប្រុសពលកថ្មីដែលបានតែងនិពន្ធនិងបកស្រាយបទចម្រៀងបានយ៉ាងពីរោះជាពិសេសនោះគឺមានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនគឺបទចម្រៀងមួយរបស់លោកដែលបានបញ្ចេញកាលពីពេលថ្មីៗនេះដើម្បីអបអរពិធីបុណ្យភ្ជុំបិណ្ឌគឺបទស្រណោះម៉ែចាស់ពលគឺមានការកោតសរសើរនិងគាំទ្រយ៉ាងច្រើនពីសំណាក់ទស្សនិកជនសូម្បីតែតារាល្បីៗជាច្រើនដួងក៏នាំគ្នាផ្អើលសរសើរនៅស្នាដៃនិពន្ធនិងបកស្រាយរបស់តារាចម្រៀងពលកថ្មីលោកសុផលទីទីយ៉ាងក៏ក្រើកផងដែរជាការពិតណាស់ស្រណោះម៉ែចាស់បទចម្រៀងចុងក្រោយសម្រាប់បុណ្យភ្ជុំបិណ្ឌដែលទទួលបានជោគជ័យនឹងការកោសសារមិនដាច់ពីមាត់អំពីតារារៀមច្បងល្បីល្បីជាច្រើនដួងប្រចាំប្រទេសជាតិកម្ពុជារួមមានដូចជាលោកឈឿនឧត្តមកញ្ញាសុនស្រីពេជ្រលោកអេលិចចន្ទ្រាអ្នកនាងម៉ៅស៊ីណាតលោកសូម៉ាលីលោកអេនឌីអ្នកនាងស៊ីនឧត្តមផាឡេលោកសោះម៉ាច់អ្នកនាងស៊ូដាណេស៊ីមស៊ីណាតនិងមានតារាជាច្រើនដួងទៀតយ៉ាងណាមិញបើទោះបីជានេះជាការបង្ហាញវត្តមាននៅក្នុងសិល្បៈជាលើកដំបូងរបស់លោកសុផលទីទីក្តីប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺលោកហាក់ដូចជាទទួលបានភាពជោគជ័យខ្លាំងខណៈបទចម្រៀងចុងក្រោយរបស់លោកស្រណោះម៉ែចាស់គឺទទួលបានជោគជ័យមិនធម្មតាបទចម្រៀងដែលលោកបាននិពន្ធនិងបកស្រាយរួមមានដូចជាបទកុំស្រឡាញ់គេក្រៅពីបងម្ចាស់ជីវិតនិងបទស៊ីដនីដួងចិត្តជាដើមហើយលោកក៏រំពឹងទៅខ្ពស់ថានឹងទទួលបានការគាំទ្រពីទស្សនិកជនផងដែរទស្សនិកជនបែបពន់ទៅនឹងស្នាដៃចម្រៀងថ្មីរបស់លោកសុផលទីទីនៅពេលនេះត្រូវបានគេកត់សម្គាល់ឃើញថាហាក់បីដូចជាមានភាពជោគជ័យខ្លាំងដោយទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនក្រុមហ៊ុន Miura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Miura Property